ប្រើបានអត់អីទេមធ្យមណាគ្រាន់តែមានបញ្ហាស្មុគស្មាញបន្តិចតែ0963 377 8398កតុយ8អត់សូវល្អទេលោកគ្រូអត់ចង់ឲ្យប្រើទេកតុយ8ណា092 944 343មធ្យមប្រើបានណា075 337 77ល្អមធ្យមប្រើបានណាតែ093 87 5 51 13នៅកន្ទុយ13អត់ឲ្យប្រើទេ13ហ្នឹងនៅកណ្ដាលក៏ដោយនៅដើមក៏ដោយនៅកន្ទុយក៏ដោយក៏មិនគួរប្រើទេលេខ13ណាកូនខ្មែរត្រូវដឹងជាមកលាលេខអតលេខកម្លាំងលេខណា088 95 91 615កន្ទុយ5កូលេខនេះបើនិយាយទៅជួនរបានតិចជួនរបានមធ្យមលេខនេះគិតថាមធ្យមអាចប្រើបានលេខ09987879ប្រើបានគាត់ណាស្មុកស្មាញតែមានអ្នកជួយហើយទៅណាមានកញ្ចក់ចិត្តច្រើនអត់អីទេណា0885425422នឹងមើលហើយឲ្យមធ្យមប្រើបានឲ្យតែមធ្យមអីហ្នឹងប្រើបានហើយបាច់តើតល្អឯង092 94 43 43មធ្យមប្រើបានណា097 98 26 00 3 02គ្រាប់ឲ្យលោកគ្រូមិនចង់ឲ្យប្រើទេលោកគ្រូណែឃើញខ្ញុំអត់ឃើញកុំតាអត់មានឃើញសៀទេតាឃើញសៀឃើញសៀរើយតាអត់ឃើញសៀទេហើយមិនឃើញសួរពីអីផងអត់ដឹងដែរដល់មនុស្សក្រោយខ្នងលោកគ្រូអស់ខ្ញុំឆ្នាំចូល25កតុយ5កាត់ខែកាត់ឆ្នាំកាត់គ្រោះណាឆ្នាំនេះប្របាក់ចិត្តនៅចិត្តបន្តិចប្រយ័ត្នមានគ្រោះពិសេសការធ្វើដំណើរអីប្រយ័ត្នគ្រោះថ្នាក់ហ្នឹងចាស់អរគុណលោកគ្រូច្រើនសាធុសាធុសុខចម្រើនឡោអីសូឡាចិត្ត single ឡោឡោ single អរគុណ090 39 17 39ប្រើបានអត់អីទេណា096 46 46 653មធ្យមអត់អីទេប្រើបានណាតែឲ្យប្រយ័ត្នមនុស្សក្បែរខ្លួននាំទុកទោសណា086 08 95 91 615មធ្យមប្រើបានអត់អីទេ097 7 5 5 2ប្រើបានអត់អីទេណានឹងណែកូពីផាសខមមិនណាខមមិនកំដកដៃដើម្បីឲ្យអណ្ដាតខមមិនឡើងពីព្រោះអីខមមិនពេលខ្លះ Facebook វារុញចោលទៅលោកគ្រូមើលអត់ឃើញនឹងថែផលទី1ណាហើយមួយទៀតលោកគ្រូផ្ដោតអត្ថភាពអ្នកដែលគាត់ share មានពាក្យតែ share ហ្នឹងគាត់ share អញ្ចឹងលោកគ្រូមើលឲ្យអ្នក share ហ្នឹងមុនបន្ទាប់មកអ្នកអត់ share លោកគ្រូមើលតាមក្រោយតែតើតើកូពីផាសអណ្ដាតខមមិនមកបានលោកគ្រូមើលតនណានឹងប្រាប់មុនឲ្យហើយ0964646653ប្រើបានអត់អីទេលោកគ្រូប្រាប់មិញហើយណាដល់ធ្វើ07
0166361121លេខនេះមានគុណគ្រូតាមថែរក្សា2អង្គក៏ប៉ុន្តែយើងត្រូវតែសាកអត់ទូគ្រូបាត់ជាយផងហើយអាចរៀបអាសនៈរៀបទីកន្លែងសក្ការៈបូជាគ្រូបាត់ជាយគុណគ្រូម្ដាយដើមគង់សវាសនំក្នុងកៅសម្ដែងក្នុងកៅម្ដាយដើមនឹងមិនខ្លាំងណាណាសួរលេខនេះប្រើបានទេ121នឹងកន្ទុយនេះប្រើបានមិនអីទេគ្រាន់តែរៀងតឹងបន្តិចហើយលៀបផោចូលមកបានតិចតិចកាងងារសម្រាប់តិចតិចតែមករដឹកអីទេប្រើបានមជ្ឈុំណាសរោ16 63ណា3មើលហើយតា126នេះ121នេះសូន12 5គុត42 87 5ចាប់0 0ចាប់4 4ចាប់2 2ចាប់3 3ចាប់7រាប់អានមនុស្សចិត្តខ្លួនប្រយ័ត្នគេនាំទុកទោសឲ្យនឹងទី1ទី2ធ្វើដំណើរលើផ្លូវប្រយ័ត្នគ្រោះថ្នាក់មួយទៀតណែញាតិមិត្តក៏ដោយបងប្អូនក៏ដោយខ្ចីលុយកុំសើឲ្យខ្ចីប្រយ័ត្នអត់សងណាលេខនេះលេខនេះបើនិយាយទៅរឿងស្មុគស្មាញតឹងចិត្តពិបាកចិត្តបន្តិចណាតែលៀបបើមកបើសិនជាមកក៏រឿងខ្លះដែររឿងក៏មានលៀបក៏មកបើចង់បជិះនឹងអាសាសើចចឹកបន្តិចណាហើយអាសាអត់ធូគ្រូបាត់ជាយផងព្រោះថ្ងៃនេះយើងអត់សូវគោរពដល់ដិតដល់ដល់ចឹងទៅពន្លឺផ្លូវក្នុងក៏មិនសូវបើកឲ្យដល់មិនសូវបើកឲ្យយើងពិបាកដែរថាត្រូវការងាររកស៊ីអីត្រូវការពន្លឺផ្លូវក្នុងបើកណា098 55 22 32កន្ទុយ32លៀបហូរចូលតិចតិចมันបានធំធំទេតែមករដឹករដឹកលេខហ្នឹងប្រើបានឋិតនៅក្នុងកម្រិតល្អបង្គួរណាអញ្ចឹងសម្រាប់លេខទូរស័ព្ទបងប្អូនណាដែលគាត់មុននឹងទិញឲ្យគាត់ឆាតមកផេករបស់លោកគ្រូណាសួរសិនមុននឹងធ្វើអីយកលោកគ្រូជាទីប្រឹក្សាណាមានន័យថាយកលោកគ្រូជាទីប្រឹក្សាក្នុងការពិគ្រោះយោបល់មុនធ្វើអីមុនសង់ផ្ទះមុនការកូនការចៅពិលាថ្ងៃពេលយាមកាឡាមុនចេញជួបភ្ញៀវធំធំឬថ្ងៃយាមកាឡាមុនចេញទៅក្រៅប្រទេសមុននឹងធ្វើដំណើរផ្លូវឆ្ងាយមុនទិញរបស់ធំដូចជាផ្ទះឡានម៉ូតូដូចជាដីធ្លីអ្វីក៏ដោយដែលទិញរបស់ធំធំដែលលុយដុំដុំធំធំសួរលោកគ្រូសិនថ្ងៃនេះទិញល្អទេខែនេះទិញល្អទេណាឆ្នាំនឹងទិញយ៉ាងម៉េចដែរណារដូវកាលនេះយ៉ាងម៉េចដែរនឹងពិភាក្សាជាមួយលោកគ្រូសិនដើម្បីធ្វើទៅឲ្យវាត្រូវទាំងផ្លូវភ្លឺផ្លូវក្នុងផ្លូវអង្គិតណាហើយដល់ពេលយើងអត់សរេសរងឲ្យត្រូវទេប្រយ័ត្នវាខាតនឹងមួយទៀតដូចលេខទូរស័ព្ទអញ្ចឹង
ទិញមកហើយងាយណាទៅដូរមួយទៀតវាខាតលុយវាខាតពេលណាយើងពិបាកនឹងប្រាប់អ្នកដែលស្គាល់លេខចាស់នឹងឲ្យមកស្គាល់លេខថ្មីវាខាតពេលវាស្មុកវាស្មាញហើយបើយើងទ្រាំនៅព្រើទៀតវារឿងវាចេះតែមានរឿងនេះរឿងនោះវាចេះតែធ្វើឲ្យឈឺក្បាលវាចេះតែធ្វើឲ្យពិបាកវាអត់ទៅនាំលៀបនាំតែរឿងមកហើយយើងនៅទ្រាំព្រើទៀតវាចេះតែរឿងទៀតហើយមនុស្សគេណាកើតរឿងច្រើនអត់រកពិបាករកស៊ីណាព្រោះវារវល់តែរឿងហ្នឹងណាអញ្ចឹងឲ្យបកាយទាំងសមត្ថភាពបកាយទាំងរៀបសំណាញ់នេះផ្លូវក្នុងផ្លូវភ្លឺផ្លូវងឹតនេះត្រូវបកាយរៀបទាំងអស់សមត្ថភាពភាពជាអ្នកដឹកនាំក្បួនផលិតលុយលុយបកើតលុយត្រូវយកអីទៅធ្វើអីត្រូវរៀបផែនការគោលដៅ master plan យ៉ាងម៉េចត្រូវចេះគ្រប់គ្រងលំហូរសាច់ប្រាក់សាច់ប្រាក់នោះ cash flow management ត្រូវចេះពីបច្ចេកទេសក្បួន leadership ភាពជាអ្នកដឹកនាំទើបទៅធ្វើការទៅរកស៊ីខ្លាំងបកាយហើយបើសិនជាយើងមិនចេះចំណេះចំណាញទាំងអស់នឹងទេយើងអាងតែរៀនជំនាញតាមមហាវិទ្យាល័យអីយកមកក៏យើងវាមិនទាន់ថាត្រូវបាន 100% ដែរមនុស្សខ្លាំងគឺត្រូវតែខ្លាំងទាំងផ្លូវក្នុងផ្លូវភ្លឺផ្លូវងឹតនឹងខ្លាំងទាំងអស់ហើយមួយទៀតមនុស្សខ្លាំងគឺប្រកែប្រើលុយប្រើពេលនិងប្រកែប្រើធនធានធម្មជាតិដើម្បីអំណោយផលមកឲ្យណាយ៉ាមកច្រើនណាខមមិនមកច្រើនណាលោកគ្រូចាប់ដើមសម្រុកមើលណាត្រៀមកូពីផាខមមិនណាចុះមកមីប្រុស3គុតនិងរោងស្រី21ស្រឡាញ់គ្នាបានអត់រឿងស្រឡាញ់គ្នាចេះតែបានហើយតែលោកគ្រូមើលខែឆ្នាំឲ្យសិនណាប្រុសរោងប្រុសមមីណាមមី3គុតឲ្យណែមមីនឹងស្រោចទឹកផងណាចាំឆ្នាំកន្ទុយ5និងកន្ទុយ0ត្រូវតែស្រោចទឹកមិនថាឆ្នាំអីទេ15 25 35អីចឹងណានឹងមានតែកន្ទុយ5ដល់ទៅពើកន្ទុយ0 20គុត3គុត4គុត5គុត6គុតនោះត្រូវតែសុចិត្តណា